បាត់ជាពិតណាស់ខ្សែប្រយុទ្ធកាណារ៉ាហ្វៀលឌីវាមេណាបានស្លាប់ភ្លាមៗនៅលើទីលានប្រកួតអំឡុងពេលប្រកួតតទល់ ជាមួយនឹងក្រុម파티자니ខ្សែប្រយុទ្ធសញ្ជាតិហ្កាណាកីឡាកររ៉ាហ្វីលដេវាមេណាបានដួលនិងส្លាប់ភ្លាមភ្លាមនៅលើទីលានដោយសារបញ្ហាកាំងបេះដូងអំឡុងពេលប្រកួតនៅលីកកម្ពូលអាល់បាណីខណៈដែលក្រុមអេកណាទៀប្រកួតតតលនឹងក្រុម파티자니កាលពីរាត្រីថ្ងៃសៅរ៍ទី11ខែវិច្ឆិកាឆ្នាំ2023ហើយការនេះកើតឡើងនៅនាទីទី24នៅក្នុងតង់ទី1បន្ទាប់ពីកីឡាករវ័យ28ឆ្នាំរូបនេះបានដួលដេកនៅលើទីលានភ្លាមភ្លាមទោះបីជាក្រុមគ្រូពេទ្យ និងជាជួយសង្គ្រោះយ៉ាងណាក៏ដោយនោះសហព័ន្ធកីឡាបាល់ទាត់អាល់បាណីដែលហៅកាត់ថា AFL ក៏បានប្រកាសផ្អាកគ្រប់ការប្រកួតទាំងអស់នៅក្នុងប្រទេសអាល់បាណីដើម្បីជៀសការជួបមរណភាពទុករបស់កីឡាករឌីវ៉ាមេណាផងដែរ month លើនេះសហព័ន្ធបាល់ទាត់អាល់បាណី AFL រួមទាំងសហព័ន្ធបាល់ទាត់នៃប្រទេសហ្គាណាឬ GFA បានជួបរួមមរណភាពទុកនិងផ្ញើសាររំលែកទុកចំពោះក្រុមគ្រួសារនៃសពរួមទាំងក្លឹបអាជីពអេបណាទៀថែមទៀតដែលជារឿងគួរឲ្យភ្ញាក់ផ្អើលមួយនៅក្នុងពិភពបាល់ទាត់ នៅប្រទេសអាល់បាណីនៅពេលនេះគួរជំរាបជូនផងដែរថាខ្សែប្រយុទ្ធសញ្ជាតិហ្គាណាកីឡាកររ៉ាហ្វែលឌីវាមេណាបានកំពុងនាំមុខគេក្នុងតារាង Top Score នៃលីកកម្ពុលអាល់បាណីសម្រាប់រដូវកាលនេះដោយសុតបាន9គ្រាប់ច្រើនជាងគេនិងធ្លាប់ចូលលេងបាន9ប្រកួតនិងរកបានគ្រាប់បាល់2គ្រាប់ផងដែរឲ្យហ្គាណាមុនពេលរុគេអនិច្ចកម្មទៅនោះគួរបញ្ជាក់ថាកីឡាកររ៉ាហ្វែលឌីវាមេណាក៏ធ្លាប់ជាអតីតកីឡាករយុវជនក្លឹប Red Bull Salzburg នឹងលេងនៅក្នុងชุดធំរបស់ FC Zurich Levan នឹង Real Jara Goza Foundai